តើអ្នកទាំងអស់គ្នាដែលឆ្ងល់ដែរទេហេតុអ្វីបានជាក្មេងៗយុវជនឬក៏យុវតីនៅពេលបច្ចុប្បន្នហ្នឹងពួកគេតែងតែមានទំនាក់ទំនងស្នេហាជាមួយគ្នាទាំងដែលពួកគេនៅវ័យក្មេងខ្លាំងមែនទែនបន្តិចទៀតនេះខ្ញុំនឹងមានជាគំនិតមួយក្នុងការចូលរួមដើម្បីចែករំលែកជូនទៅកាន់អ្នកទាំងអស់គ្នាប៉ុន្តែមុននឹងចូលដល់គំនិតនៃការចែករំលែករបស់ខ្ញុំខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនបងបងទាំងអស់ជាទីគោរពហើយនឹងសួស្តីទៅកាន់បងប្អូនទាំងអស់គ្នាជាទីស្រឡាញ់រាប់អានផងដែរអញ្ចឹងថ្ងៃនេះដែរគឺខ្ញុំនឹងនិយាយអំពីបញ្ហាឬក៏មូលហេតុដែលក្មេងៗនៅពេលបច្ចុប្បន្នគឺពួកគេតែងតែមានទំនាក់ទំនងស្នេហាលឿនខ្លាំងមែនទែនអ្នកខ្លះទើបតែអាយុ11ឬក៏12ឆ្នាំនេះប៉ុន្តែពួកគេអាចមានទំនាក់ទំនងស្នេហាម្ដងជាពីរដងរួចទៅហើយនៅក្នុងនោះដែរគឺវាមានជាមូលហេតុត្រួសត្រាសសំខាន់សំខាន់ដែលវាពាក់ព័ន្ធជាមួយនឹងអ្វីដែលពួកគេជួបប្រទះប្រចាំថ្ងៃផងដែរអញ្ចឹងចំពោះមូលហេតុចម្បងឬក៏មូលហេតុដំបូងមួយហ្នឹងគឺការរីកចម្រើននៃបច្ចេកវិទ្យានិងបណ្ដាញសង្គមអ្វីទៅជាការរីកចម្រើននៃបច្ចេកវិទ្យានិងបណ្ដាញសង្គមបើន័យថារាល់ social media ឬក៏បច្ចេកវិទ្យាទាំងអស់គឺវាមានការរីកសុះសាយខ្លាំងដែលធ្វើឲ្យពួកគេទាំងអស់គ្នានឹងងាយស្រួលក្នុងការតាមដានឬក៏ក្នុងការឃើញនៅអ្វីដែលពួកគេមិនគួរឃើញដូចជាក្មេងៗនៅពេលបច្ចុប្បន្នពួកគ្រាន់តែពួកគេធំដឹងក្តីមកគឺពួកគេអាចមានជាទូរស័ព្ទសម្រាប់ប្រើប្រាស់រួចជាការស្រេចដូច្នេះអ្វីដែលធ្វើឲ្យពួកគេអាចឃើញអាចដឹងបានឆាប់រហ័សនោះទី1គឺកម្មវិធីផ្សេងផ្សេងដូចជា Facebook TikTok Instagram ជាដើមដែលធ្វើឲ្យពួកគេអាចមើលឬក៏អាចលេងនៅក្នុងកម្មវិធីបណ្ដាញសង្គមទាំងអស់ហ្នឹងហើយដែលធ្វើឲ្យពួកគេអាចឃើញនៅអ្វីដែលគេមិនគួរឃើញដូចជាការស្គាល់អ្នកដទៃឬក៏ការឃើញទង្វើដែលអ្នកដទៃបង្ហាញមកកាន់បណ្ដាញសង្គមផ្សេងផ្សេងដែលធ្វើឲ្យពួកគេហ្នឹងគឺចង់ធ្វើតាមមួយទៀតគឺការដែលពួកគេឃើញហើយពួកគេតែងតែមានការចង់សាកឬក៏ចង់ដឹងថាអាពេលដែលពួកគេមានស្នេហាឬក៏មានទំនាក់ទំនងស្នេហាដោយខ្លួនឯងហ្នឹងតើពេលហ្នឹងពួកគេមានអារម្មណ៍បែបណាដោយសារតែពួកគេគឺជាក្មេងដែលមិនទាន់ស្គាល់អំពីអ្វីទាំងអស់ហ្នឹងដូច្នេះភាគច្រើនគឺពួកគេតែងតែចង់សាកឬក៏ចង់ដឹងនៅរសជាតិនៃសេចក្តីស្នេហាឬក៏ទំនាក់ទំនងឬក៏អារម្មណ៍នៅពេលដែលពួកគេមានស្នេហាហើយពួកគេនឹងធ្វើឲ្យមានអារម្មណ៍មួយដែលហៅថាការស៊ាំនឹងវប្បធម៌អ៊ីនធឺណិតប្រែថាពួកគេមើលឃើញវីដេអូឬរូបភាពនៅលើបណ្ដាញសង្គមជាច្រើនដែលធ្វើឲ្យពួកគេអាចមានស្នេហាផងដែរដូចជាការមើលរឿងបែប romantic បែប sweet sweet ដូចខ្ញុំនិយាយខាងលើអញ្ចឹងពេលដែលពួកគេបានមើលនៅសកម្មភាពទាំងអស់ហ្នឹងហើយគឺពួកគេតែងតែមានអារម្មណ៍គិតឬក៏ចង់ធ្វើឲ្យដូចនៅក្នុងសាច់រឿងហ្នឹងដែរឬក៏ពួកគេតែងតែចង់ស្គាល់នៅអារម្មណ៍នៅពេលដែលពួកគេមានស្នេហាហ្នឹងតើពួកគេមានអារម្មណ៍បែបណានៅពេលហ្នឹងអានេះវាជាមូលហេតុចម្បងទី1ហើយទី2គឺការប្រែប្រួលនៅជីវវិទ្យានិងរាងកាយជាទូទៅក្មេងនៅពេលបច្ចុប្បន្នពួកគេអាចមានការរីកលូតលាស់ឬក៏ធំធាត់លឿនខ្លាំងជាងកាលពីចំនួនមុនទី1គឺដោយសារតែពួកគេសម្បូរនៅរបស់ហូបចុកឬក៏អាហាររូបត្ថម្ភផ្សេងផ្សេងផ្នែករាងកាយរបស់ពួកគេគឺមានច្រើនយ៉ាងសម្បូរបែប ដូច្នេះហើយធ្វើឲ្យរាងកាយរបស់ពួកគេនឹងគឺមានការធំធាត់លឿនជាងក្មេងកាលពីសម័យមុនជាធម្មតាបើតាមយើងសង្កេតនៅក្នុងសង្គមបច្ចុប្បន្នក្មេងអាយុ13ឬក៏14ឆ្នាំហ្នឹងគឺយើងបើសិនជាយើងមិនដឹងពីអាយុពិតរបស់គាត់យើងអាចគិតថាគាត់នឹងជាមនុស្សដែលពេញវ័យបាត់ហើយប្រសិនបើគាត់ចេះរៀបចំខ្លួនរបស់គាត់ឲ្យមានរបៀបរៀបរយឬក៏មានការតុបតែងខ្លួនរបស់គាត់បន្ថែមទៀតនោះគឺយើងពិបាកក្នុងការសម្គាល់ថាគាត់គឺជាក្មេងអាយុ14ឬក៏15ឆ្នាំខ្លាំងមែនទែនដោយសារតែរាងកាយរបស់គាត់មានការលូតលាស់បានឆាប់រហ័សដូច្នេះហើយពេលដែលយើងសង្កេតផ្លែតភ្លាមឬក៏យើងមិនស្គាល់អំពីសាវតាឬក៏ប្រវត្តិរបស់គាត់យើងមិនអាចសម្គាល់បានថាគាត់នឹងគឺនៅជាអនិច្ចជននៅឡើយទេបើន័យថាពួកគាត់គឺមានការរីកធំធាត់លឿននៃសាររាងកាយរបស់គាត់អាហ្នឹងវាជាមូលហេតុមួយដែលធ្វើឲ្យការគិតឬក៏ការចង់សាកចង់ដឹងរបស់គាត់នៅក្នុងរឿងស្នេហានេះផងដែរ3គឺការផ្លាស់ប្ដូរបរិយាកាសគ្រួសារនិងសង្គមអ្វីជាការផ្លាស់ប្ដូរបរិយាកាសគ្រួសារនិងសង្គមនៅក្រងចំណុចនេះដែរគឺវាបណ្ដាលមកពីការខ្វះពេលវេលាជិតស្និទ្ធបើន័យថាឪពុកម្ដាយគាត់រវល់ធ្វើការងាររបស់គាត់អញ្ចឹងគាត់អាចថាទុកកូនឲ្យនៅជាមួយនឹងជីដូនចាស់ឬក៏ឪពុកម្ដាយទៅធ្វើការឆ្ងាយកូននៅផ្ទះម្នាក់ឯងដូច្នេះពួកគេមានពេលវេលាច្រើននៅក្នុងការដើរលេងឬក៏សែបគប់មិត្តភ័ក្តិផ្សេងផ្សេងជាពិសេសបើសិនជាមិត្តភ័ក្តិរបស់ពួកគេទាំងអស់ហ្នឹងគឺមានភេទផ្ទុយគ្នាអានេះវាគឺជារឿងមួយដែលធ្វើឲ្យពួកគេនឹងងាយនៅក្នុងការចាប់ផ្ដើមបង្កើតនៅទំនាក់ទំនងស្នេហាកាន់តែឆាប់រហ័សហើយចំណុចមួយទៀតហ្នឹងគឺផ្នត់គំនិតសង្គមគឺសង្គមយើងសពថ្ងៃគឺយើងសង្កេតឃើញថាមានការបើកទូលំទូលាយនៅក្នុងការវប្បធម៌នៃការជួបជុំនិងការផ្លាស់ប្ដូរគំនិតបែបធ្វើឲ្យមានទំនាក់ទំនងស្នេហានៅក្នុងវ័យសិក្សាដែលជារឿងមួយដែលមានភាពធូររលុងខ្លាំងមែនទែនគឺมันមានការរឹតបន្តឹងនៅក្នុងទំនាក់ទំនងស្នេហាក្នុងវ័យសិក្សាដូចជាมันមានការបញ្ជ្រាបឲ្យពីផលប៉ះពាល់នៃទំនាក់ទំនងស្នេហានៅក្នុងវ័យសិក្សាជាដើមនិយាយបែបនេះមិនមែនមានន័យថាពេលដែលយើងមានទំនាក់ទំនងស្នេហានៅក្នុងពេលសិក្សាហើយវាធ្វើឲ្យយើងអាក្រក់ឬក៏យើងអាចនិយាយបានថាវាមិនអាក្រក់ទាំងស្រុងនោះទេពេលដែលទំនាក់ទំនងមួយដែលវាអាចថាដំណើរការល្អមានភាពប្រសើរឬក៏អាចថាពួកគេអាចចាប់ដៃគ្នារហូតដល់ជោគជ័យនៅក្នុងស្នេហាឬក៏ក្នុងភាពជាដៃគូជីវិតរបស់ពួកគេបានរហូតដល់ថ្ងៃរៀបការឬក៏រស់នៅជាមួយគ្នារហូតដល់ចាស់នេះវាជារឿងមួយផ្សេងដូច្នេះហើយបានជាយើងនិយាយថាទំនាក់ទំនងទាំងអស់គឺវាមិនសុទ្ធតែមានផលអាក្រក់ឬក៏វាមានជះឥទ្ធិពលអាក្រក់មកដល់ពួកគេទាំងស្រុងនោះទេអញ្ចឹងគឺមួយចំនួនតែប៉ុណ្ណោះ4គឺការជះឥទ្ធិពលពីប្រព័ន្ធផ្សព្វផ្សាយដូចដែលយើងនិយាយខាងលើមុនហ្នឹងគឺពួកគេមានការមើលនៅភាពយន្តឬក៏បទចម្រៀងរឿងភាគផ្សេងផ្សេងជាច្រើនតែសម្បូរបែបនៅក្នុង social media ដូច្នេះហើយវាធ្វើឲ្យពួកគេមានការគិតឬក៏ផ្នត់គំនិតចង់ធ្វើតាម idol របស់ពួកគេនិងធ្វើតម្រាប់តាមមួយទៀតគឺសម្ពាធពីក្រុមមិត្តភ័ក្តិពេលខ្លះសម្ពាធពីក្រុមមិត្តភ័ក្តិបែបណាឧទាហរណ៍នៅពេលដែលមិត្តភ័ក្តិទាំងអស់ដែលបានដើរជាមួយគ្នាហ្នឹងពួកគេទាំងអស់សុទ្ធតែមានស្នេហាចំណែកឯគាត់ម្នាក់ឯងបែរជាអត់មានស្នេហាឬក៏នៅម្នាក់ឯងអត់មានដៃគូអីចឹងទៅហើយពេលហ្នឹងហើយដែលធ្វើឲ្យចិត្តរបស់គាត់ហ្នឹងគឺគាត់ តែងតែគិតចង់មានស្នេហាដូចមិត្តភ័ក្តិរបស់គាត់ដែរបើសិនជាមានមិត្តភ័ក្តិចំអន់ឬក៏និយាយលេងខ្លួនទៀតគឺកាន់តែធ្វើឲ្យពួកគាត់ចង់មានស្នេហាកាន់តែខ្លាំងដោយសារតែឃើញមិត្តភ័ក្តិមានទាំងអស់ហើយនៅតែឯងអាចថាគាត់មានអារម្មណ៍មិនស្ងប់ឬក៏ត្រូវគេចំអន់ទៀតគឺកាន់តែគ្រោះថ្នាក់ខ្លាំងមែនទេទាំងអស់នេះគឺសុទ្ធតែជាមូលហេតុដែលធ្វើឲ្យក្មេងនៅសម័យនេះដែរគឺពួកគេឆាប់មានស្នេហាឬក៏មានទំនាក់ទំនងស្នេហាដូច្នេះ។